ប្រជាពលរដ្ឋនៅក្នុងខេត្តបន្ទាយមានជ័យរាប់រយនាក់ចូលរួមពិធីអបអរសំពះព្រះខែនិងលើកប្រតិបការពីយប់មិញ ព្រះជាប្រដ្ឋក្នុងខេត្តបន្ទាយមានជ័យរាប់រយនាក់ការពីយប់មិញបានចូលរួមពិធីអបអរសំពះព្រះខែលើកប្រតិបដែលត្រូវរៀបចំដោយអាជ្ញាធរខេត្តស្ថិតក្នុងស្ទឹងព្រះពន្លាពិធីដែលមានការចូលរួមយ៉ាងច្រើនកកកជាលក្ខណៈប្រពៃណីខ្មែរត្រូវបានចូលរួមក្រោមអធិបតីភាពឯកឧត្តមអង្គអឿងប្រធានក្រុមប្រឹក្សាខេត្តលោកកូសឹមសរឿនអភិបាលខេត្តបន្ទាយមានជ័យដែលបានប្រារព្ធពិធីសែនព្រេនតាមបែបសាសនា រមៀនទាំងដាល់អំបុកដង្ហែប្រទីបពីសំណាក់ថ្នាក់ដឹកនាំចេញពីទីតាំងប្រារព្ធពិធីក្នុងបរិវេណវេទិកាសាលាខេត្តឈ្មោះទៅកាន់បណ្ដាប្រទីបនៅក្នុងស្ទឹងព្រះពន្លាដែលស្ថិតនៅកណ្ដាលក្រុងសិរីសុផាន់ដែលមានការដាក់តាំងប្រទីបពីមន្ទីរជំនាញខេត្តទៀតជាមួយនឹងការរៀបចំនេះដែរតាមទីវត្តអារាមនៃស្រុកក្រុងដែលនៅជាប់នឹងស្ទឹងប្រឡាយអូប្រវត្តបានចូលរួមរីករាយដែលបានយកប្រទីបរៀងៗខ្លួននិងមានការដុតគោមបង្ហោះរាប់ពាន់គ
ពលរដ្ឋខ្មែរថៃបានរួមគ្នាបណ្ដែតប្រទីបដែលមានពលរដ្ឋខ្មែរថៃចូលរួមជាមួយគ្នាបណ្ដែតប្រទីបនៅនឹងអូព្រំដែនធ្វើឲ្យពលរដ្ឋខ្មែរថៃបានរួមគ្នាបណ្ដែតប្រទីបដែលសបញ្ជាក់ឲ្យឃើញថា ព្រំដែនកម្ពុជាថៃគឺជាព្រំដែនសន្តិភាពព្រំដែនសហប្រតិបត្តិការព្រំដែនអភិវឌ្ឍនិងព្រំដែនសេដ្ឋកិច្ច